នៅពេលដែលធ្លាក់ប្រលធ្លាក់តកម្ដងៗនៅក្នុងសហរដ្ឋអាមេរិកបងប្អូនរឿងដែលនាងខ្ញុំភ័យខ្លាចបំផុតគឺរឿងបែបនេះឯងគឺមានការរអិលគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងថ្ងៃនេះនាងខ្ញុំនឹងនាំដល់បងប្អូនទាំងអស់គ្នាហៀងប្លាយតិចហើយចានាំមកឲ្យគ្នាមកមើលចាស់ការធ្វើដំណើរនៅតាមផ្លូវនៅក្នុងសហរដ្ឋអាមេរិកថាប្រលតកដែលបងប្អូនទាំងអស់គ្នាធ្លាប់តឃើញនាងខ្ញុំធ្វើការបង្ហាញជូននឹងស្រស់ស្អាតចាស់បបសគួរឲ្យចង់ប៉ះពណ៌លេងអញ្ចឹងណាថាតើការធ្វើដំណើរនឹងមានផលបំបញ្ាអ ម្ដងម្កាលជាមួយនឹងព្រលតកបែបនេះគឺអារម្មណ៍រំភើបហើយក៏ប៉ុន្តែវាមិនល្អក្នុងការដែលយើងធ្វើដំណើរចរាចរទៅផ្លូវឆ្ងាយនោះទេព្រោះវាអត់សវត្ថិភាពទេដល់ពេលដែលបងប្អូនចាធ្វើចរាចរទៅតាមដងផ្លូវយើងអាចជួបបញ្ហាចរាចរគឺយើងអាចប្រឈមមុខជាមួយនឹងការរអិលចាជាមួយព្រលតកនេះច្រើនខ្លាំងមែនតើស្អាតតែធម្មតាបងប្អូនដល់ពេលដែលយើងធ្វើចរាចរទៅខាងក្រៅទៅប្រភេទផ្លូវនីមួយៗដែលយើងធ្វើគឺវាមានឡើងចុះទៅតាមហ្នឹងអញ្ចឹងហើយគឺថាដល់ពេលដែលបើកបោះគឺមានការប្រុងប្រយ หยุดหยุดខ្លាំងមែនតើបើសិនជាយើងធ្វើការងារជលម៉ោង7ព្រឹកអញ្ចឹងណាបងប្អូនយ៉ាងហោចណាស់យើងត្រូវតែ ទៅមុនមួយម៉ោងបានយើងអាចទៅតន់ពីព្រោះយើងអត់អាចធ្វើការបើកហាងនឹងការអត់មានព្រិលตกអបានទេបងប្អូនពីព្រោះស្ថានភាពក្នុងការដែលយើងធ្វើដីណានៅពេលដែលមានភ្លៀងឬមួយក៏មានព្រិលបែបនេះហ្នឹងចាគឺរអល់ឡានៅក្នុងសាររដ្ឋិច្ចខែតិចបងប្អូនបើសិនជាខែតិចណាតិចខ្លាំងអញ្ចឹងណាអ្នកធ្វើការព្រលំៗឡើងអូយពិបាកខ្លាំងមែនតើពីព្រោះនៅពេលដែលមានព្រិលធ្លាក់នៅពេលយប់ពេលភ្លឹកឡើងណាបងប្អូនតិចខ្លាំងវាដកណាមានដក10ដកចាក្រោប10នឹងទៀតក៏មាន គឺវារដូវកលែងខ្លះទៅគេធ្វើការសម្អាតដែរក៏ប៉ុន្តែសម្អាតវាមិនបានស្អាតគ្រប់ជ្រុងជ្រោយទេបងប្អូនតែងតែមានប្រឡោះប្រ ਹਾ ងកលែងខ្លះហើយពីព្រោះធម្មតានៅពេលដែលយើងធ្វើដំណើអ្នកនៅនេះអ្នកខ្លះទៀតធ្វើដំណើមួយម៉ោងឬធ្វើការហើយចុះល្ងំតមានស្នូគឺយើងអាចចំណាយពេលមួយម៉ោងកលះទៅមួយអាជិត2ម៉ោងហើយដល់បងប្អូនពីព្រោះវាអត់បានទេយើងអត់អាចក្នុងការបើកបបនោះប្រខំបានទេអញ្ចឹងបងប្អូនឃើញទេសម្រាប់ព្រលតកកថ្ងៃនេះគឺវាមិនសូវជចរទេអានេះគឺដើមឆ្នាំតិចខ្លាំងប បងប្អូនឃើញនៅតាមដងផ្លូវអត់ឃើញមានចាក់តកចាក់ជាប់នៅនឹងច្រានប្រហែលទេតែគាត់ថានឹងខ្ញុំឆ្លៀតពេលក្នុងការថតចែកជូនបងប្អូនទាំងអស់គ្នាឲ្យបានឃើញថាស្ថានភាពនៅពេលដែលយើងធ្វើដំណើនិយាយរួមទៅនៅពេលដែលស្ណូវទិញទិញអញ្ចឹងគេឲ្យយើងធ្វើដំណើបើសិនជាខ្លាំងណាចាកន្លែងធ្វើការមួយចំនួនគឺគេបានឲ្យយើងសម្លាក់ចាប្រហែលម៉ោងប្រហែលម៉ោងអីអញ្ចឹងទៅគេព ريع ពេលណាគេអាចឲ្យយើងធ្វើដំណើនៅតាមដងផ្លូវនៅពេលដែលស្ណូវកំពុងតែធ្លាក់ខ្លាំងនោះទេជារឿងរស់ឆ្នាំនៅក្នុងសហរដ្ឋ ជានៅរត់ណាក៏ដូចរត់ណាដែរបងប្អូនឲ្យតែរត់ដែលមានចាធ្លាក់ប្រលតកនៅពេលដែលគាត់ធ្វើការបើកបោតែមានបញ្ហាហើយចាតែមានបញ្ហាគូសណ្ឋាចរាចរជាមួយនឹងការរអិលជាមួយទឹកកកហ្នឹងហីគឺចរានខ្លាំងមែនតើអញ្ចឹងនៅក្នុងសាររត់អំរេចគេមិនដែលຕົកឲ្យដងផ្លូវហ្នឹងនៅតាទេណាបងប្អូនគឺគេតែងតែធ្វើការចាដាក់អំបល់ណាបងប្អូនមិនអត់នឹងថាប្រភេទអំបល់បែបណាទេគឺគេតែងតែចាក់នៅលើដងផ្លូវគ្រប់កន្លែងទាំងអស់ តែមិនថាកន្លែងណាក៏ដូចកន្លែងណាដែរឲ្យតែយើងនិយាយរួមទៅទៅដល់ហើយមានផ្លូវគឺគេចាក់បិលឲ្យច្រៀងមុនធ្លាក់ស្នោធ្លាក់ព្រិលតកកក្នុងមួយថ្ងៃណាបងប្អូនគេតែងតែមើលទៅតាមអាកាសធាតុអញ្ចឹងហើយគឺថាគេមានឡានធំធំខ្លាំងមែនតេតគឺបាច់បិលពេញផ្លូវហ្នឹងដើម្បីកុំឲ្យវាជិះធ្លាក់មកគឺដើម្បីយើងធ្វើតាណាគឺវារអិលខ្លាំងសម្រាប់នាងខ្ញុំផ្ទាល់តែម្ដងមកដល់តំបងតំបងបងប្អូនឃើញព្រិលតកធម្មតានៅពេលដែលយើងឃើញសបាយរំភើបយើងចង់ឃើញប៉ះ គេតែលើកថាខ្ជិលណាបងប្អូនអោកគ្រីខែតិចជែកគឺថាខ្ជិលតែម្ដងបងប្អូនឃើញទេចេញមកស្ថានភាពបែបនេះអីគឺខ្ជិលខ្លាំងមែនទែនដោយសារអីទី1ខ្ជិលក្នុងការសម្អាតទៅលើឡានរបស់យើងទី2នៅពេលដែលយើងចេញមកយើងត្រូវសម្អាតឲ្យកន្លែងផ្លូវតារបស់យើងនឹងទៀតអញ្ចឹងណាអញ្ចឹងគឺវាបញ្ហាច្រើនគួរសំដៅហើយជាប្រសិទ្ធគឺវាអត់សូវសុខភាពក្នុងការដែលយើងបើកបងនៅតាមដងផ្លូវដោយសារតែមូលហេតុអ្វីបានជាខ្ញុំនិយាយអញ្ចឹងមូលហេតុអីបានជាខ្ញុំបាក់នៅលើដងផ្លូវប យើងអាចខកខានបានទេហើយនៅក្នុងនោះដោយបងប្អូនឃើញពីស្ថានភាពនៃព្រិលថ្្លះហ្នឹងគឺយើងមិនអាចចាឈប់នៅផ្ទះបានទេព្រិលប៉នេះហ្នឹងគឺថាយើងត្រូវតតែតស៊ូ បាទទៅមកទៀតសម្បត្តិនៅនឹងខ្ញុំរ៉ុននៅគឺនៅស្រុកស្រែជន់បាត់បងប្អូនដល់ពេលដើមមានទឹកកកធ្លាក់មកចាខែតិចអ ੰਜ ចេះរយៈពេល6ខែបងប្អូនឃើញចំការនៅខាងឆ្វេងដៃបងនឹងខ្ញុំហ្នឹងគឺអញ្ចឹងឯងបងប្អូនគឺគេຕົកចោលនៅនឹងហើយសម្រាប់ចំការហ្នឹងណាបងប្អូនគឺគេដាក់ជីដាក់អីជីធម្មជាតិទាំងអស់ដោយនឹងខ្ញុំជម្រាបនៅវីដេអូមុនមុនអញ្ចឹងនៅក្នុងសហរដ្ឋអាមេរិកគឺគេមិនប្រើជីគីមីទេគឺគេប្រើលិបមួកសัตว์បងប្អូនអោកគ្នាលិបមួកកូនល ដងនឹងបាច់ទេចេញមកខាងក្រៅនឹងគឺថាសឹងតែថប់ដង្ហើមដែរណាបងប្អូនអោកគ្នាតែនៅក្នុងនោះដោយសារតែពររត់ដែលរស់នៅម្ដុំនឹងគឺគេអត់មានការតវ៉ាអីគេដូចថារស់នៅស្រួលដែរអត់មានប៉ះពាល់ជាមួយនឹងអលាក់ស៊ីអីនឹងផ្ទៃផ្សេងក៏គេអត់មានការចាស់ប៉ណ្ដឹងផ្ដាល់អីដែរបងប្អូនអោកគ្នាអញ្ចឹងហើយខ្ញុំតែងតែឃើញចិរៀងរស់ឆ្នាំចាកាននៅជាមួយដៃមកនឹងខ្ញុំដែរចាស់ខែតិចខែត្រកស្នោអញ្ចឹងគឺគេទុកចោលហ្នឹងហើយគេដាក់ជីគេဖြួសរស់អីនឹងហើយអស់ហើយបង và nhé thật ta រដូវកាលធ្លាក់ដ ቆ ចចាំមានស្ថានភាពលក្ខណៈបែបណានិយាយរួមទៅខ្ញុំមានវីដេអូច្រើនណាបងប្អូនអោកធំជាមួយនឹងធ្លាក់ដ ቆ ហ្នឹងអញ្ចឹងសម្រាប់នេះគឺជាឆ្នាំចុងឆ្នាំណាបងប្អូនរបស់ខ្ញុំ2023ខែធ្នូហៃអញ្ចឹងគឺថាបានឃើញប៉ុណ្ណឹងឯងកាលពីឆ្នាំទៅមុនមុនអីណាបងប្អូនរបស់ខ្ញុំអូយនិយាយពីថាស្អាតណាស់សរព្រីតតែម្ដងហើយទឹកកកវាតែចាក់ខ្លាំងអញ្ចឹងទឹកកកប្រលអីហ្នឹងវាអត់ងាយជ្រុះពីដើមឈើប្រមាណទេហើយគឺឈុះតពីខ្នល់ហើយយើងបើកบ้าน តែវីដេអូរបស់នាងខ្ញុំហ្នឹងថតយូរឆ្នាំដែរបងប្អូនហើយអញ្ចឹងតើតែយើងដោនឡូតយើងសេវទុកអីហ្នឹងទៅដើម្បីកាត់តបន្តទៀតក៏ប៉ុន្តែអានេះគឺថាថតថ្មីថ្មីចែកជូនបងប្អូនបងនាក់គ្នាចាចុងឆ្នាំ2023ហីចាស no ធ្លែកលើកទី1ហីនៅខាងនាងខ្ញុំចានៅជុំវិញហ្នឹងបងប្អូនឃើញសត្វតាជាដីចំការនៅកន្លែងណាក៏ដូចកន្លែងណាដែរចេញពី អពុភមួយចូលភូមិមួយនិយាយរួមទៅដំណើរធ្វើការបងប្អូនអរគញផ្លូវវែងឆ្ងាយណាស់នៅស្រុកនេះបើយើងជីករອບម៉ោងហើយបើយើងធ្លាក់ស្នោហើយយើងទៅយឺតគឺអត់បានទេចាការងារនៅក្នុងសហគមន៍រត្នរិចនេះគឺគេផ្ដោតសំខាន់បំផុតទៅលើម៉ោងការងារបើមិនជាយើងមិនគ្រប់ម៉ោងគេគឺអត់បានទេគឺយើងនិយាយរួមទៅម្ដងពីរដងគេចេះតែអត់អោនទៅតែយើងញឹកញយតែយើងអោះបន្ទុកក៏គេដឹងយើងចេញមានកលលែងធ្វើការដែរចានៅក្នុងសហគមន៍រត្នរិចគឺបែបហ្នឹងហើយបងប្អូនអរគញសួរថាសុខាស្រួលអត់នៅពេលដែលឃើញស្នោ ធ្លាក់មកបែបហ្នឹងមកសម្រាប់នឹងខ្ញុំតំបងតំបងគឺសបាយរំភើបបងប្អូនក៏ប៉ុន្តែទៅពេលយូរយូរទៅនៅពេលដែលយើងប្រឆោមមុខដូចថាយើងធ្វើធ្វើការបលំហើយយើងមានអាស្នោធ្លាក់មកអញ្ចឹងគឺថាវាបំបញ្ាបងប្អូននៅសារវាតិចខ្លាំងហើយយើងត្រូវការចំណាយពេលសម្អាតឡានយើងឲ្យស្អាតសម្អាតផ្លូវអាផ្លូវយើងដើរចេញពីផ្ទះរបស់យើងនឹងឲ្យស្អាតសិនអញ្ចឹងណាវាច្នៃពេលយូរជាជាងអារដូវកាលខែក្តៅទៅយើងចេញមកយើងទៅព្រាមព្រាមណាចាអាខែធ្លាក់ស្នោធ្លាក់ប្រល ព្រឹកឡើងបានគាត់យល់បានគាត់ដឹងអារម្មណ៍មួយនឹងហ្មងអ្នកខ្លះចេញម៉ោង4ម៉ោង5បងប្អូននៅនៅរដ្ឋនៅក្នុងសាររដ្ឋអាមេរិកបើមិនដូច្នេះយើងស្ថិតនៅកន្លែងធ្លាក់ប្រលអញ្ចឹងហ៎អូយព្រឹកឡើងពិបាកណាស់បងប្អូនហើយយើងត្រូវតែធ្វើយ៉ាងណាគ្រកគាត់បានមុនកន្លះម៉ោងទៅ1ម៉ោងណាស់រៀបចំខ្លួនណាបងប្អូនអនគ្នាអញ្ចឹងអាចបានទេយើងត្រូវតែធ្វើយ៉ាងណាទៅដល់កន្លែងធ្វើការដោះម៉ោងអញ្ចឹងគឺបញ្ហាគឺជួបច្រើនណាស់នៅតាមដងផ្លូវយើងស្មនេះគឺថានឹងខ្ញុំបានឃើញចាំមានគ្រោះថ្នាក់ ថ្ងៃនេះតែមានបញ្ហាគឺគេខលហៅប៉ូលីសឡាន8គេមកជួយគេភ្លៀងភ្លៀងអញ្ចឹងទៅបងប្អូនអ្ហ្នក្នុងនាមយើងដែលជាអ្នកធ្វើដំណាំនៅតាមដងផ្លូវនេះគឺគ្មានឈប់ទៅមើលឬមកក៏អ្នកចាបរិបទដែលនោះនៅម្ដងភូមិនឹងទៅឈរមើលតែគឺអត់ទេនៅក្នុងស្ដាររំដីគឺគេធ្វើការលឿនលឿនណាចាទីមួយចំណុចសំខាន់នោះបើមានគ្រោះថ្នាក់ចរាចរណ៍អីតេតងទៅដល់អាយុជីវិតអីគឺគេខលហៅឡាន8មកដឹកយើងទៅហើយឥឡូវបងប្អូនឃើញនេះខ្ញុំធ្វើដំណាំ ថាទៅបានចាញ់យីរូមទៅគេអូសតាមឡានធំតាមអីចឹងទៅ បន្តមកគឺគេយកទៅជោះជុលហ្នឹងបងប្អូនអោកនេះគឺថាអត់មានបបាក់អីវែងឆ្ងាយច្រើនទេនេះហ ாய் គឺជាឡានដែលមានគ្រោះថ្នាក់ចរាចរណ៍រអិលជាមួយនឹងព្រិលតកចានៅក្នុងសហរដ្ឋអាមេរិកនៅពេលដែលបងប្អូនទាំងអស់គ្នាមានបញ្ហាផ្សេងផ្សេងគ្រោះថ្នាក់ផ្សេងផ្សេងឡានដឹកអីហ្នឹងណាចាគឺគេតែងតែមានភ្លើងបែបនេះដើម្បីឲ្យបងប្អូនទាំងគ្នាដឹងថាចាឡាននេះគឺមិនមែនជាប្រភេទឡានធម្មតាទេគឺជាឡានដឹកនៅចាតំណែងឬមួយក៏របបធនធានដូចហ្នឹងទៅធ្វើឲ្យយើង ផ្តលឲ្យអតិធិភិបក៏នឹងចាស់ប្រើប្រាស់ផ្លូវនឹងឲ្យបានរៀងធំហ្មងអញ្ចឹងទៅហើយសំខាន់នោះគឺតេតងជាមួយនឹងភ្លើងផងដែរគឺថាធ្វើយ៉ាងណាឲ្យបងប្អូនអរគីឃើញច្បាស់ចាស់ដើម្បីឲ្យដឹងថាមានឡាននៅខាងមុខអរគុណច្រើនបងប្អូនទាំងអស់គ្នា